សូមជម្រាបសួរដល់ទស្សនិកជនដែលតែតែតាមដានទស្សនាព័ត៌មានកីឡានៅលើបណ្ដាញសង្គម YouTube ទាំងអស់គ្នាផងដែរលីគកំពូលកម្ពុជានៅក្នុងសប្ដាហ៍នេះគឺមកដល់ទីហើយដោយមានចំនួន4គូហើយអ្វីដែលកាន់តែពិសេសទៅនោះគឺមានគូធំមួយគូដែលគេគិតថាជាគូធំប្រចាំសប្ដាហ៍គឺរវាងក្លឹបវិសាខាជាមួយនឹងក្លឹបបាងកេតសម្រាប់ការប្រកួតនៅក្នុងសប្ដាហ៍នេះគឺមានចំនួន4គូមានដូចជាក្លឹបវិសាខាជួបជាមួយនឹងក្លឹបបាងកេតនៅកីឡាឋានរបស់វិសាខាហើយក៏មានការផ្សាយផ្ទាល់នៅលើផេករបស់ត្រយងផងដែរគូទី2គឺរវាងអង្គរថៃកើត្រូវប៉ះជាមួយនឹងកងយុទ្ធពលខេមរៈភូមិន្ទហើយក៏មានការផ្សាយនៅលើផេករបស់ SHL ផងដែរគូទី3គឺរវាងប្រខាំងរីស្វារៀងត្រូវប្រកួតជាមួយនឹងក្លឹបណាកាវើហើយគូនេះក៏មានការផ្សាយផ្ទាល់នៅលើផេកកម្ពុជាថ្មីទៀតផងនិងមួយគូចុងក្រោយគឺរវាងភ្នំពេញក្រោនត្រូវប៉ះជាមួយនឹងក្លឹបគិរីវង្សសុកសែនជ័យក៏មានការផ្សាយផ្ទាល់នៅលើកញ្ចក់ទូរទស្សន៍ប៉ុស្តិ៍លេខ5ផងដែរដូច្នេះនេះគឺជា4គូនៃលីគកំពូលកម្ពុជានៅថ្ងៃសៅរ៍នេះអរគុណសម្រាប់ការតាមដានទស្សនាហើយសង្ឃឹមថាអ្នកនរគ្នានឹងពេញចិត្តនៅវីដេអូនេះផងដែរសូមអរគុណសូមគោរពលា